រថយន្តពន្លត់អគ្គិភ័យចំនួន113គ្រឿងបានប្រគល់តាមបណ្ដាខេត្តនៅថ្ងៃទី26ខែឧសភានេះក្រោមអធិបតីភាពសម្ដេចក្រឡាហោមសខេងដែលដាស់តឿនការគោរពគោលការណ៍ចំនួន4ចំណុចក្នុងនោះគឺមិនត្រូវប្រកាន់តំបន់និយមនោះទេកម្ពុជាមិនមានរថយន្តពន្លត់អគ្គិភ័យគ្រប់គ្រាន់តាមតម្រូវការនោះទេហើយកន្លងមកករណីអគ្គិភ័យតាមកន្លែងនានាបានរងការរិះគន់ថានគរបាលយឺតយ៉ាវការពន្លត់មិនសូវមានប្រសិទ្ធភាពមានចរិតប្រកាន់តំបន់និងខ្លះថែមទាំងទារប្រយោជន៍ជាមុនទៀតផងដែលនាំឲ្យគ្មានតម្លាភាពលើវិជ្ជាជីវៈនៃការពន្លត់នោះឡើយប៉ុន្តែនៅក្នុងពិធីប្រគល់រថយន្តទាំង113គ្រឿងតាមបណ្ដាខេត្តទូទាំងប្រទេសនៅថ្ងៃទី26ខែឧសភានេះសម្ដេចក្រឡាហោមសខេងបានបញ្ជាក់ដាច់ណាត់នៅការគោរពគោលការណ៍ទាំង4យ៉ាងដោយអង្គភាពពន្លត់អគ្គិភ័យជាគោលការណ៍នៃកិច្ចប្រតិបត្តិការខ្ញុំស្នើថាគួរប្រកាន់យកនៅទិសដៅ4 1លើកឆាប់រហ័សទី2ប្រកបដោយប្រសិទ្ធភាពទី3យុទ្ធធរដោយមិនប្រកាន់ពណ៌សម្បុរនៃការនយោបាយឬតំបន់នេះតំបន់នោះខ្ញុំចង់និយាយថាអគ្គិភ័យកើតឡើងនៅព្រំប្រទល់ខេត្ត2ហើយមណ្ឌលនោះកន្លែងនោះវាស្ថិតនៅក្នុងដែនសម្បត្តិកិច្ចរបស់មណ្ឌលមួយផ្សេងទៀតប៉ុន្តែមណ្ឌលនៅទីនេះយើងដឹងព័ត៌មានយើងជួយគ្នាសហការគ្នាចង់និយាយចឹងចឹងថាមិនប្រកាន់ហើយតែយុទ្ធធរមិនបែកចែកហើយគោលការណ៍ទី4គឺតម្លាភាពតម្លាភាពចង់និយាយថាយើងឈលលើផលប្រយោជន៍របស់ប្រជាពលរដ្ឋផលប្រយោជន៍អ្នករងគ្រោះជាវិញមុននឹងចាប់ផ្ដើមប្រតិបត្តិការត្រូវទីលុយទីកមុននិយាយមុនសិនបានចាប់ផ្ដើមពលរដ្ឋអានឹងមិនបានទេដូច្នេះសូមរក្សាគោលការណ៍4នេះ1ប្រតិបត្តិការលឿននិងឆាប់រហ័ស2ប្រសិទ្ធភាព3យុទ្ធធរ4តម្លាភាពភាពទៀងត្រង់ភាពត្រឹមត្រូវក្រសួងមហាផ្ទៃបានឲ្យដឹងថារហូតមកទល់ពេលនេះក្រសួងមានរថយន្តពន្លត់អគ្គិភ័យស្របចំនួន241គ្រឿងហើយសម្ដេចក្រឡាហោមសខេងបានមានប្រសាសន៍ថាក្រសួងមហាផ្ទៃនឹងស្វែងរកទិញរថយន្តពន្លត់អគ្គិភ័យយ៉ាងហោច130គ្រឿងបន្ថែមទៀតស្របតាមគម្រោងឆ្នាំ2016និងឆ្នាំ2017របាយការណ៍នាយកដ្ឋាននគរបាលបង្ការពន្លត់អគ្គិភ័យនៃក្រសួងមហាផ្ទៃបានឲ្យដឹងថាក្នុងរយៈពេល5ខែដើមឆ្នាំ2016អគ្គិភ័យបានកើតឡើងចំនួន362លើកបណ្ដាលឲ្យមនុស្សស្លាប់ចំនួន13នាក់រងរបួស8នាក់ឆែកផ្ទះអស់ចំនួន601ខ្នងនិងតូបក្នុងផ្សារ1220តូបផងដែរប្រធាននាយកដ្ឋាននគរបាលបង្ការពន្លត់អគ្គិភ័យលោកណេតវុត្ថាបានឲ្យដឹងថាមូលហេតុដែលបណ្ដាលឲ្យមានគ្រោះអគ្គិភ័យនោះគឺបណ្ដាលមកពីការឆ្លងចរន្តអគ្គិសនីការធ្វើប្រហែសការប្រើប្រាស់
កំពង់ហ្គាសនិងបណ្ដាលមកពីភ្លើងទៀនធូបជាដើម។